នៅចំពោះមុខសភាប្រជាជនកូរ៉េខាងជើងលោកគីមជុងអុនបានប្រកាសព្រមរងចាំដោយទុកទេរហូតដល់ចុងឆ្នាំ2019ឲ្យសហរដ្ឋអាមេរិកធ្វើការសម្រេចចិត្តដល់ក្លាហានមួយហ៊ានបដូរអេរយាបតឲ្យបានទន់ភ្លន់បន្តិចជាមួយនឹងកូរ៉េខាងជើងមុននឹងអាចឈានទៅរកការបើកជំនួបឬជាលើកទី3រវាងគីមនិងត្រាំ ប្រមុខដឹកនាំរបបព្យុងយ៉ាងបានគូបញ្ជាក់ប្រាប់សភាកូរ៉េខាងជើងទៀតថាជំនួបនៅទីក្រុងហាណូយបានរំលឹកចេញនូវសំណួរជាច្រើនទាក់ទងនឹងអ្វីដែលកូរ៉េខាងជើងបានប្រកាន់យកនៅលើឆាកអន្តរជាតិតាមរយៈការចូលចរចាដើម្បីសម្រេចឱ្យបាននូវកិច្ចព្រមព្រៀងស្ដីអំពីការរំសាយកម្មវិធីបាលីស្ទិកនិងនុយក្លេអ៊ែរជាមួយនឹងសហរដ្ឋអាមេរិក លោកគីមជុងអុននិងលោកដូណាល់ត្រាំបានជួបគ្នាជាលើកទី1និងជាប្រវត្តិសាស្ត្រនៅថ្ងៃទី12មិថុនានៅសិង្ហបុរីនិងលើកទី2នៅថ្ងៃទី23មិថុនាពេលក្រុងហាណូយតែត្រូវបរាជ័យបើតាមលោកដូណាល់ត្រាំគឺមកពីអាមេរិកមិនអាចទទួលយកសំណើរបស់ព្យុងយ៉ាងដែលទាមទារដកតនកម្មចេញពីកូរ៉េខាងជើងទាំងស្រុងភ្លាមហើយបើតាមប្រមុខដឹកនាំកូរ៉េខាងជើងវិញនៅហាណូយលោកត្រាំចង់ឲ្យមានការផ្ទេរអាវុធនិងគ្រឿងចំហេះនុយក្លេអ៊ែរកូរ៉េខា
ដែលបានជាកូរ៉េខាងជើងត្រូវតែប្រយ័ត្នប្រយែងខ្លាំងនៅចំពោះមុខឆន្ទៈរបស់សហរដ្ឋអាមេរិកក្នុងការផ្សារទំនាក់ទំនងនឹងគ្នាឡើងវិញនេះបើតាមសម្ដីរបស់លោកគីមចុងអ៊ុនដែលចុះផ្សាយដោយភ្នាក់ងារសារព័ត៌មានផ្លូវការកូរ៉េខាងជើងជាមួយនឹងការគូបញ្ជាក់បន្ថែមទៀតថាបើអាមេរិកនៅតែមានគំនិតបែបនេះទោះបីជាជួបគ្នា 100 មួយពាន់ដងទៀតក៏មិនអាចសម្រេចផលដែលចង់បានពីកូរ៉េខាងជើងឡើយសូមបញ្ជាក់ថាជាចម្លើយតបរបស់ជុងយ៉ាងប្រកបដោយលក្ខខណ្ឌនេះធ្វើឡើងក្រោយពីលោកដូណាល់ត្រាំបានបង្ហាត់ចេតនាការពីថ្ងៃប្រហ័សក្នុងពេលជួបជាមួយនឹងលោកមូនជាអ៊ីងប្រធានាធិបតីកូរ៉េខាងត្បូងនៅសេតាឌីមានចង់រៀបចំជំនួបកម្ពុជាលើកទី3ជាមួយនឹងគីមចុងអ៊ុនតែមិនទាន់ចង់លើកទណ្ឌកម្មពីកូរ៉េខាងជើងភ្លាមឡើយ